បាទសួស្តីអ្នកនីជួបគ្នាជាមួយនឹងមេរៀនថ្មីជាបន្តជានៅក្នុងមេរៀននេះគឺយើងបកកើតជា 3D object តាមរយៈកម្មវិធី Illustrator របស់យើងហើយ object របស់យើងថ្ងៃនេះគឺយើងនឹងធ្វើតក្កុងជាមួយនឹងជ្រាស់បាទជាមួយនឹង brush សម្រាប់ដោះថ្មនេះ ចលការបកកើតនៅ object ដែលមានលក្ខណៈ 3D នេះគឺយើងអាចប្រើប្រាស់ជាមួយនឹងកម្មវិធី AI នេះបានច្រើន object ផងដែរអានឹងវាអាស្រ័យទៅលើភាពឆ្នៃប្រឌិតហើយនឹងការធ្វើរបស់យើងបើមិនជាយើងមានកំណត់ក្នុងការធ្វើច្រើនគឺយើងអាចបកកើតវាបានច្រើនដែរបាទចឹងដើម្បីកុំឲ្យខាត់ពេលយូរគឺយើងចាប់ផ្ដើមសិក្សាទាំងអស់គ្នាតែម្ដងចឹងខ្ញុំទាញ អបជិករបស់យើងដែលយើងស្មានបង្កើតហើយនេះយើងដាក់ផ្លែខាងលើនេះសិនហើយយើងធ្វើការចំឡងនៅប្រភេទអឺច្រាររបស់ថ្មរបស់យើងហ្នឹងនៅផ្លែខាងក្រោមនេះបាទអញ្ចឹងខាងក្រោមនេះគឺយើងប្រើប្រាស់ជាមួយនឹងអឺ Paint Tool សម្រាប់យើងយកមកធ្វើវាអញ្ចឹងគឺយើងប្រើ Paint Tool ដោយចំណុចនេះខ្ញុំអឺប្រើ Paint Tool ចុចនៅត្រង់ទីតាំងនេះមួយបាទរួចហើយយើងចុច Shift បញ្ចូលដើម្បីខ្ញុំធ្វើការកុសកាត់នៅត្រង់នេះដើម្បីឲ្យវាត្រង់បាទ ឬហើយយើងទាញ V យមណទៅត្រង់ចំណុចនេះទី V យមណបណ្ណេះហើយខ្ញុំចុច C ឲ្យជាប់គ្នាដើម្បីឲ្យវាត្រង់ឬហើយខ្ញុំទាញ V មកចុចត្រង់ចំណុចនេះពណ៌វាគឺយើងប្រើជាមួយនឹងពពណ៌សបាទយើងប្រើជាមួយនឹងពសចឹងយើងទៅពណ៌ V យើងយកយកពពសតែមួយទៀតយើងធ្វើការគូ V មកផ្នែកខាងនេះមួយទៀតចឹងយើងចុចនៅត្រង់ទីតាំងនេះហើយយើងចុចអឺ យើងចុចនៅហាងនេះក៏បានយើងចុចហាងនេះមុនក៏បានតែយើងចុចនៅត្រង់ចំណុចនេះឬហើយយើងចុចស៊ីបឲ្យជាប់ខ្ញុំទាញវាមកគូសមកដាក់ខាងក្រោមនេះបាទរួចហើយខ្ញុំទាញវាយកមកដាក់ត្រង់ចំណុចនេះដើម្បីវាមានលក្ខណៈធំបាទរួចហើយយើងទាញវាយកដាក់ត្រង់ចំណុចនេះបន្តបន្តវាហើយយើងចុចមកដាក់ចំទីតាំងនេះហើយយើងយកមកភ្ជាប់គ្នាជាមួយនឹងចំណុចដើមរបស់យើង បាទចុចមកចង់ជារីដើមរបស់យើងហ្នឹងហើយអ្វីដែលយើងត្រូវសេរីគឺយើងសេរីវាកន្លែងនេះខ្ញុំធ្វើមិនដាក់វាស្មារតីនេះខ្ញុំទាញវានិយាយកាត់លឿនបន្តិចបាទទាញកាត់លឿនបន្តិចហើយជ្រុងវានេះគឺចង់ឲ្យវាមានលក្ខណៈ game ដូចដើម្បីចង់មានលក្ខណៈ game វាយើងចូលទៅក្នុង Direct Selection 2នឹងដូចគ្នាហើយយើងទាញនេះបាទចុចនេះមួយយើងចុច C បញ្ជាក់พลิกនេះមួយទៀតហើយយើងទាញនេះ ចឹងចង់ហើយវាលក្ខណៈ game របស់យើងហ្នឹងវាប្រព័ន្ធម៉ានចឹងអាចត្រូវលឿនអ្នកអានទៀតចង់បានវាណាចង់បានវា game ប្រព័ន្ធនេះប្រហែលហ្នឹងមកឬហើយយើងដូរពណ៌មកយើងដូរពណ៌តាមប្រភេទឬក៏តាមការចង់បានរបស់យើងឥឡូវយើងចង់បានដងវាលក្ខណៈប្រភេទពណ៌ខៀវអញ្ចឹងយើងយកពណ៌ខៀវចឹងដែរមកបាទរួចហើយបន្តទៀតគឺយើងធ្វើអានេះយើងយកអានេះគឺយើងប្រើប្រាស់ជាមួយនឹងអឺ tool មួយនេះចឹងយើង click វាពីរដង ខ្ញុំយកវាខនឺរបស់យើងនេះយកវា15បាទបាទខនឺហ្នឹងគឺខ្ញុំយកវា15ឬហើយខ្ញុំចុចអូខេលវីបាទចុចអូខេលវីយើងយកមកគូសមកយកអាហ្នឹងមកគូសលវីមកគូវាយើងគូវាត្រង់ទីតាំងណាដែលយើងចង់បានវាឥឡូវខ្ញុំដាក់វាទីតាំងនេះចុះបាទខ្ញុំយកវានឹងធំបន្តិចបាទប៉ុណ្ណឹងហើយយើងដូរពណ៌វាយើងយកវាពណ៌ពណ៌ស បាទបន្តទៀតយើងចាប់ដើមធ្វើត சை ច្រាស់វិញម្ដងចឹងត சை ច្រាស់យើងចូលទៅក្នុងទូមួយគឺ Elliptical tool យើងប្រែ Elliptical tool មកធ្វើការគូសតលើវាដែរចឹងធ្វើការគូសវាចឹងរស្័យវានេះគឺយើងអាចគូសវាតាមទំហំយើងចង់បានដែរប៉ុន្តែគំយោវាធំពេកហើយគំយោវាធំពេកយើងយកវានឹងទូចលមមទៅហើយយើងដូរពណ៌វាយើងយកវាពណ៌អានា កុំអាយវាសអខ្លាំងពេកនៅពេលយើងដាក់សខ្លាំងពេកយើងមើលទៅអាចដឹងថាមួយណាជាសាច់ច្រាស់មួយណាជាជាជាដងច្រាស់ទេបាទរួចហើយយើង copy វាបាទយើង copy វាឥឡូវខ្ញុំ copy វាខ្ញុំចុចអាហើយជាប់ copy វាទាញចំដាក់ខាងនេះមួយចំងាយវាយកបែរចុះ control d បា ah, ទ control d control d ខ្ញុំយក control d បែរនេះចុះឥឡូវយើងអាចទាញវាសាក់លឿនមើលបាទគម្រៀបគ្នាប៉ុណ្ណា បងប្អ right ូនហើយខ្ញុំចុចអាលទាញវាដាក់ខាងនេះមួយទៀតហើយខ្ញុំចុច Ctrl D បន្តទៀតអេបន្តណៃមកហើយយើងទាញវាដាក់ខាងលើហ្នឹងសិនអញ្ចឹងយើងត្រូវការលុបវាពីជួរចោលអញ្ចឹងយើងលុបវាពីជួរចោលអេយើងលុបវាពីជួរចោលទៅអានេះយើងធ្វើការស្ម្លេច copy វាដាក់មកជួរទៀតហើយអានេះយើង copy វាទៅ3នេះមកបានហើយ copy ដាក់វាមកជួរចេះ អាននេះគ្នាដែរយើង select លឺអានេះដូចគ្នាយើងដាក់វាបន្តមកត្រឹមនេះហើយយើង copy ត្រឹម3ទៀតមកបាទ copy ត្រឹម3ទៀតយើងដាក់ត្រឹមត្រឹមនេះបាទរួចហើយយើង select លឺវាទាំងអស់ជួរគ្នាហើយយើងចូលទៅក្នុង Pathfinder របស់យើងយើងចុចត្រង់ចំណុចនេះដើម្បីយើងធ្វើការផ្ដាច់វាចូលគ្នាបាទផ្ដាច់វាចូលគ្នាមកយើងធ្វើការតម្រៀបគ្នាបានហើយអញ្ចឹងយើងធ្វើការតម្រៀបគ្នាគឺយើងអាចតម្រៀបវាបានណា បាទអញ្ចឹងយើងបានទៅស اي ច្រាស់ហើយនឹងរូបច្រាស់យើងរួចរាល់ហើយហើយអញ្ចឹងយើងចាប់តាមដាក់ 3D អានេះយើងត្រូវការមឺចូលគ្នាឬក៏ដាក់ក្រုပ်ចូលគ្នាអញ្ចឹងដើម្បីដាក់ក្រုပ်ចូលគ្នាយើងស િલેক্ট លើដងច្រាស់ទាំងពីរហ្នឹងទាំងព ò អសនិងព ò ខៀវចូលគ្នាយើងចុចម៉ៅស្ដាំញយកពាក្យដាក់ក្រုပ်លើដល់អ្នកការដែលយើងត្រូវការដាក់ 3D ណាអញ្ចឹងយើងចូលទៅក្នុងចុចទៅលើហ្នឹងយើងចុចលើហ្នឹងហើយចូលទៅក្នុងពាក្យថា effect ហើយយើងពាកថា 3D ហើយយើងពាកថា extrude and bevel well. បាទ extrude and bevel ហើយយើងធ្វើការចុច preview កន្លែងនេះមួយដើម្បីយើង preview មើលហើយយើងធ្វើមិនឲ្យអាពណ៌ខៀវនេះវានៅផ្នែកខាងលើអញ្ចឹងដើម្បីឲ្យយើងសេរេមកឲ្យវាចំទីតាំងអញ្ចឹងយើងសេរេធ្វើម៉េចសេរេយ៉ាងណាឲ្យអាចត្រាស់របស់យើងវានៅអញ្ចឹងបាទ ចង់យើងសេរីវាតាមនឹងមកសេរីតាមការចង់បានរបស់យើងយើងចង់បានអារីណូវຂະຫນាតណាអូខេបាទអានេះចាំឲ្យកម្រាស់វានេះខ្ញុំយកវាត្រឹម30បានហើយកុំឲ្យវាក្រាស់ពេកនេះយកវាក្រាស់ប៉ុណ្ណឹងហើយត្រូវយូនីតនេះនេះយើងអាចជ្រើសរើសវាបានយើងយកប្រភេទ classic នេះមកខ្ញុំយកអា promotion classic នេះ អញ្ចឹងខ្ញុំយកវាតែមួយម៉ូតប៉ុណ្្នឹងមកបានហើយអានេះយើង add ជីទូទៅវាអត់មានអាហ្នឹងឯងអញ្ចឹងនៅពេលយើងចុច menu option វាមានអានេះអញ្ចឹងយើងចុចអានេះមួយទៀតដើម្បី add ពលឺមួយទៀតអញ្ចឹង add ពលឺហ្នឹងយើងចង់ឲ្យបានពលឺពីណាអេយើងចង់បានពលឺចាំងពីណាពីណាយើងដាក់ពលឺប៉ុណ្្នឹងមកយើងចុច add មួយទៀតមកយើងបានពលឺមួយទៀតអញ្ចឹងយើងចង់បានពលឺវាឲ្យវាចាំងផ្នែកខាងណាខាងណាមួយដែលយើងចង់ឲ្យវាចាំងអូខេ ចឹងយើងបានពលឺប៉ុណ្ណឹងចុះប៉ុណ្ណឹងហើយយើងអូខេលឿវាមកប៉ណ្ណឹងយើងអូខេលឿវាចឹងយើងអាចមើអេងគលដែលយើងមើបានអានេះអេងគលលើនេះគឺ24អានេះ13អានេះ135ចឹង24 13 135ចឹងអេងគលវាហ្នឹងគឺអេងគលសម្រាប់យើងបន្តអានេះមួយទៀតបាទ24 13 135ចឹងយើងមើតាមហ្នឹងណាឥឡូវចាប់ដាក់អានេះម្ដងចឹងការដាក់ហ្នឹងយើងចូលទៅក្នុងពាក្យថា effect ហើយយកពាក 3D ហើយយកថា revolve ក៏បានដែរអ่าយកสมទើយកថា extrude and bevel ហើយយើងគ្រិសទៅលឺវាមកអានេះហ្មង35បាទហ្នឹងយើងយកវា35អានេះ13អូខេ135 - 100 35ចឹងអាច preview វាយើងអាចទាញយើងមើលយើងមើលអាប្រភេទវានេះ យើងអាចយើងបវលចេះក៏បានដែរយើងអាចមិនចាំបាច់កំណត់អនុទេយើងអាចបវលវាអញ្ចឹងទៅបាទយើងបវលវាអញ្ចឹងយើងមើលធ្វើម៉េចឲ្យរូបរបស់យើងណាវាត្រូវទីតាំងគ្នាជាមួយនឹងអានេះយើងអូខេលឿវាសិនមកហើយយើងចាំទាញយើងដាក់លឿនឹងទីដាក់លឿនឹងសិនហើយយើងចាំធ្វើការ preview ក្រោយយក piece effect ហើយសំដោះយើងយកចុចលឿវាហើយយើងមកមើលកន្លែងនេះ យើងមើល layout property របស់យើងយើងមើល layout appearance នេះបើសិនក្នុងករណីដែលអ្នកនរខ្ញុំមាន appearance layout and appearance ណឹងដល់នេះយើងពាក window វិញយើងពាក appearance អូខេចឹងមានហិបើសិនយត់មានយើងយកដល់ហ្នឹងណាចឹងយើងចុចលើ view មកហើយយើង preview សតថ្មីយើង serial view នេះយើង serial view ធ្វើម៉េចឲ្យអាសរសៃច្រាស់របស់យើងហ្នឹងវា fit គ្នាជាមួយនឹងច្រាស់របស់យើងហើយយើង add blur គ <cại> <homepage. blogan Bundan doohehe> <blogan custody> <blogan mori> េយើង add ពលឺតាមហ្នឹងមកហើយវាភ្លឺបណ្ណាយបណ្ណាយយើងយកតាមហ្នឹងណាបាទអញ្ចឹងយើងអាចពលឺវាយើងអាចឲ្យភ្លឺបន្តិចបាទពលឺបណ្ណាយយើង add មួយទៀតបានយើងអាច add មួយទៀតបានពីលើអូខេបាទអឺយើងអាចមើលវាបានប្រភេទវាច្រើនយើងអាចដោវវាតាមប្រភេទហ្នឹង ជាយើងឡើងឡើងណាយយើងអាចចង់មកពវិធីជែកក៏បានដែរបើតើយើងយូរណ annt ទៅហើយយើងចុចអូខេលឿវាហើយយើងសេរីវាដាក់បាទប៉ណ្ណឹងរួមដល់ហើយឃើញទេយើងបានមួយទៀតហ៎យើងបានច្រាស់ដុសធ្មេញមួយបាទហើយយើងបានបិសៃច្រាស់នេះដាក់នៅលើនឹងហើយអឺលើទីអថាយើងចង់ដោពណ៌ច្រាស់នេះយើងគ្រាន់តែ copy វាមក copy មកបានមួយទៀតហើយយើងចុច clear leave 2ដងតែយើងដូរនេះ clear leave 2ដងយីស្លាយនេះយីស្លាយនេះយើងដូរពណ៌វាយើងចង់បានដងវាពណ៌យើងដូរដាក់ពណ៌ហ្នឹងមកពណ៌វាពណ៌រៀងក្រហមចេះគឺយើងបានមួយទៀតណានេះនេះគ្នាដែរយើង copy វាយកដាក់លើនេះមួយទៀតមកចឹងយើងបានយើងបាន2ណានេះបាន1យើងបាន1ទៀត បាននឹងរួមហើយយើងគ្រាន់តែចុច select លឿវាទាំងអស់ជួគ្នាទេ select លឿអានឹងមួយហើយនឹងអាច្រាស់របស់ថ្មីរបស់យើងនឹងមួយទៀតយើងចូលទៅក្នុង piece object យើងយក piece that is span appearance នេះនឹងបាយជួគ្នាអញ្ចឹងហើយយើង select លឿវាទៅ control របស់ G ដាក់គ្រប់លឿវាទៅចប់ហើយយើងដាក់ស្មាល់ដាក់ icon ទៅជាការស្រេចតែម្ដងបាទអានេះគឺរបៀបនៃការបង្កើត 3D object បាទនៅលើកម្មវិធី ឥឡូវត្រេតបាយយើងជាមួយនឹងប្រភេទច្រាស់របស់ថ្មីបាទអញ្ចឹងអរគុណចំពោះការទស្សនានៅវីដេអូមួយនេះហើយបើពេញចិត្តនៅវីដេអូប្រភេទអ៊ីចឹងសូមកុំភ្លេចជួយ subscribe នៅ channel របស់ខ្ញុំផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីជាបន្តអរគុណ